Kanyang prakarana sum namaskar thvai mukum chimpo kon pratana trai chati sakara sum namaskar thvai mukum chimpo prakarana kom cha krop pre ang hai chamrep su chimpo mat neak saksa phesan balai teang ao neak knong thai ni jeung chol teu saksa neu vithi prae athakatha pisesh dodail neu trang phnai ko dai athakatha pisesh nang chai che 3 chomnoich dai ko saksa chomnoich chong kraoy ni keu chomnoich ទី 3 ណាដែលជាចំណុចបញ្ចប់នៃផ្នែកកនឹងណាយើងនៅផ្នែកមួយទៀតគឺផ្នែកខអញ្ចឹងត្រង់ចំណុចទី 3 នៃផ្នែកកនេះគឺមានបទចក្រឹងចំណាំថាអីទាំងវតាំងហោតិនេះតាំងនៅខាងដើមបទអធិបាយណាដូច្នេះត្រង់ចំណុចទី 3 នេះវាខុសគ្នាពីចំណុចទី 1 និងចំណុចទី 2 កាន់តែខ្លាំងមកទៀតណាចំណុចទី 1 គឺលោកយកនិបាតសាបនឹងមកតាំងហើយចំណុចទី 2 នឹងគឺលោកយកបតដែលជាគុណឬក៏នាមនឹងមកតាំងមានបតចក្រឹងចំណាំនឹងគឺអិទៀងអេតាំងនាមញ្ញឬអធិវេចនាំតាំងនៅទីបំផុតនៃបតតាំងឬក៏បតកាយអញ្ចឹងទៅក៏ប៉ុន្តែមកដល់ត្រង់ចំណុចនេះគឺលោកយកលំនាំបតនឹងមកអធិប្បាយតែម្ដងណាគឺយកបតច្រើននៅពាក់ព័ន្ធពីក្នុងគាថាមកធ្វើការអធិប្បាយ ឲ្យជាលំអានសេចក្តីឡើងអញ្ចឹងលោករៀងបតថាអីទាំងវតាំងហោតិនេះតាំងនៅខាងដើមបតអធិប្បាយនេះអញ្ចឹងចំណុចហ្នឹងគឺជាកន្លែងដែលយើងត្រូវកំណត់ចំណាំនៅត្រង់ចំណុចទី 3នៃអត្ថកថាពិសេសនេះប៉ុន្តែជួនកាលហ្នឹងក៏លោកមានប្រើបតថាវតាំងហោតិនេះតាំងនៅខាងចុងបតអធិប្បាយហ្នឹងខ្លះៗដែរណាអញ្ចឹងចំពោះ សិក្ដីនៅក្នុងលំអានចំណុចទី3នេះតោងកំណត់ចំណាំថានៅពេលណាដែលលោកចាប់ផ្ដើមកែបទនៅក្នុងគាថានោះលោកកែបានមកបទឬក៏ពីរបទឬក៏បីបទអញ្ចឹងទៅណាហើយគាថានោះមិនមានទំនងសិក្ដីឬក៏បទនឹងឲ្យជ្រៅឬក៏ថាកំបាំងខ្លាំងនោះទេដូច្នេះលោកចាប់ផ្ដើមអធិប្បាយនឹងដោយប្រើបទទម្រង់នេះនឹងតាំងនៅខាងដើមបទអធិប្បាយហើយបទអធិប្បាយនេះទៀតសោតគឺជាបទដែលលោកធ្វើ ទៅតាមមាត្រឬក៏ទំហំខ្លឹមសារនៃគាថានោះនោះគឺលោកអធិប្បាយឡើងគឺលោកអធិប្បាយមួយចប់តែម្ដងណាឲ្យសមល្មមទៅនឹងមាត្រទៅនឹងខ្លឹមសារនៃគាថានោះអញ្ចឹងសូមឲ្យយល់អញ្ចឹងចំណែកឯបទខាងចុងនេះដែលថាមានវតាំងហោតិតាំងនៅខាងចុងនេះនេះគឺលោកអធិប្បាយអញ្ចឹងដែរប៉ុន្តែលោកអធិប្បាយទៅលើបទឬក៏ទៅលើបាតរបស់គាថាទេមិនមែនអធិប្បាយទៅលើ គាថាដែលពេញនោះទេណាបើអធិប្បាយទៅលើគាថាដែលពេញគឺមានតម្រងរបៀបនេះហ្នឹងតាំងនៅខាងដើមណាហើយបទដែលលោកអធិប្បាយនោះគឺលោកអធិប្បាយទៅតាមទំហំខ្លឹមសារហើយនឹងមានរបស់គាថានោះនោះលោកប្រម៉ែប្រមូលសេចក្តីហ្នឹងមកពន្យល់ឲ្យមានជាលំអានទៅគឺតម្រឹមតម្រង់សេចក្តីហ្នឹងឲ្យសមស្របទៅនឹងកម្រិតរបស់គាថាហ្នឹងសូមឲ្យយល់អញ្ចឹង ហើយនៅពេលដែលប្រែណាត្រង់បទថាអីទាំងត្រូវយកបទថាសត្យរូបាំងឬអត្ថរូបាំងឬក៏វចនាំងចូលមកចំណែកឯត្រង់បទថាវុតតាំងហោតិនេះជាប្រយោគវិគតិកតាណាពេលដែលយើងប្រែគឺប្រែជាទម្រង់វិគតិកតាទៅគឺប្រែថាជារូបដែលលោកពោលហើយឬក៏ថាជាពាក្យដែលលោកពោលហើយពំនោះទេជាសេចក្តីដែលលោកពោលហើយ ចឹងនៅត្រង់វតាំងហោតិនេះយើងប្រែជាទម្រង់វិគតិកតាឥឡូវយើងមើលឧទាហរណ៍នេះទី1នេះថាអិទៀងវតាំងហោតិយថាមហាធនោវានិចោអបសត្ថោលៈបាបានិបរិវ័យជ័យយតិណានេះយកចេញពីវិធីប្រែបាលីហើយនឹងធម្មបទភាគ5ចឹងមានគ្រឿងចំណាំថាវតាំងហោតិនេះតាំងនៅខាងដើមហើយបទបន្ទាប់ពីនឹងគឺជាបទ អធិប្បាយហើយអធិប្បាយនឹងអធិប្បាយទៅលើទំហំគាថាទាំងមូលតែម្ដងចំណែកឧទាហរណ៍ទី 2 ថាអមតាសៈបត្យាងអមតាំងបត្យាងអមតាសៈអធិកមុបាយោតិវតាំងហោតិណានេះយកចេញពីធម្មបទភាគ 2 ទំព័រ 112 អញ្ចឹងយើងក៏លើកមកខាងចុងនឹងមានគ្រឿងចំណាំវាគឺវតាំងហោតិហើយអធិប្បាយ មកលើបតអីនេះមកលើបតនេះដែលលោកលើកពីគាថាហ្នឹងនេះជាបតដែលលោកអធិប្បាយជាប្រភេទសមាសហើយនេះជាបតដែលវាតកតងជាមួយនឹងគាថា
បន្ទាប់ពីនឹងមួយទៀតគឺជាខ្លឹមសារដែលលោកចាប់ដើមអធិប្បាយនឹងចឹងអធិប្បាយនេះគឺលោកអធិប្បាយទៅលើប្រភេទជាបតទេកាលណាតែជាបតគឺដោយច្រើនគឺលោកតាំងវត្តតាំងហោតិរបៀបនេះនៅខាងចុងនឹងឯចំណែកតែមានអីទាំងវត្តតាំងហោតិតាំងនៅខាងដើមនោះប្រភេទដែលអធិប្បាយនឹងអធិប្បាយទៅលើគាថាទាំងមូលបើមានទម្រង់របៀបនេះគឺប្រភេទអធិប្បាយនឹងអធិប្បាយទៅលើបាទឬក៏បាទគាថាប៉ុណ្ណោះណាអញ្ចឹងយើងចូលទៅមើលឧទាហរណ៍នេះជាក់ស្ដែងនៅក្នុងធម្មបទភាគ5ហើយនិងភាគ2ហ្នឹងអញ្ចឹងយើងមើលនេះធម្មបទភាគ5ទំព័រ33ណាចំណេះជាប្រភេទគាថាហើយលោកអធិប្បាយអញ្ចឹងដែរបាទដែលយកចេញពីគាថាហ្នឹងលោកយកមកអធិប្បាយអញ្ចឹងទៅក៏ប៉ុន្តែបន្តបន្តពីនឹងមកយើងក៏លើកឃើញនេះបាទនេះជាគ្រឿងចំណាំដែលថាជាអត្ថកថាពិសេសហ្នឹងគឺត្រង់បាទថាអីទាំងវត្តាំងហោតិនេះអញ្ចឹងកាលណាតែឃើញថាអីទាំងវត្តាំងហោតិនេះហើយបាទបន្ទាប់ពីហ្នឹងណាគឺជាប្រភេទបាទអធិប្បាយណាជាអត្ថកថាហ្នឹងដែលលោកអធិប្បាយណារហូតមកដល់ចប់នេះទៅហើយលោកអធិប្បាយនៅក្នុងប្រភេទរបៀបនេះគឺអធិប្បាយទៅលើខ្លឹមសារនៃគាថាហ្នឹងទាំងមូលតែម្ដងណាចឹងយើងអានប្រយោគនឹងសិនថាអីទាំងវត្តាំងហោតិយៈថាមហត្តរណូវានិជោអបសត្ថោសបបដិភយំមេកំយៈថាជីវិតោកាមោហឡាហឡាំងវិសាំងបរិវាចេតិអេវាំងបណ្ឌិតោភិក្ខុអបមតកានិបិបាបានិបរិវាចេយេតិចឹងយើងប្រែអីទាំងសត្វរូបੰរីសត្វរូបនេះយថាលៈបរិវាចចៃយៈអិតិថាដូច្នេះវុតតាំងហោតិជារូបដែលលោកពោលហើយចឹងយើងប្រែបទអធិប្បាយហ្នឹងទៅហើយក្នុងទីនេះគឺមានយថាហ្នឹងដល់ទៅ2ណាចឹងប្រយោគនេះជាប្រភេទប្រយោគយតៈហើយក្នុងទីនេះយើងចង់ប្រែរូបក៏បានប្រែមិនរូបក៏បានណាមិនមានន័យថាប្រែទទួលក៏បានប្រែមិនទទួលក៏បានក៏ប៉ុន្តែខ្ញុំគណៈខ្ញុំបាទយកប្រែមិនទទួលទៅចូលដើម្បីឲ្យសេចក្តីនឹងវារីល្អណាអញ្ចឹងយើងប្រែមិនទទួលយើងប្រែខាងប្រយោគយៈមុនទៅថាវានិជោរីនីឈ្មោះមហាតនុមានទ្រព្យច្រើនអបសតោមានគ្នាតិចថែមកិរិយាមកថាបរិវាចេតេតែងជៀសវាងមេកាំងនៅផ្លូវសព្ទិភយំមានភ័យដល់ពលឹកយថាយ៉ាងណាណានឹងចោប្រយោគមួយចូលប្រយោគមួយទៀតថាបុគ្គលរីបកុលជីវិតោកាមោអ្នកមានប្រាថ្នាដើម្បីរស់បរិវាចចេតិតែងវាចាវិសាំងនៅថ្នាំពឹសហឡាហឡាំងដល់ខ្លាំងខ្លាក្រៃលែងយថាយ៉ាងណាភិក្ខុរីភិក្ខុបណ្ឌិតោជាបណ្ឌិតបរិវាចជាយៈគប្បីជាវៀងបាបានិនៅអំពើបាបទាំងឡាយអបមត្តកានិបិសំបីមានប្រមាណតិចតួចអេវាំងអេវាំងក៏យ៉ាងនោះដែរក៏យ៉ាងនោះដែរអញ្ចឹងទាំងអស់នេះចាប់យៈថារហូតមកដល់បរិវាចយៈនេះជាអត្ថកថាដែលលោកអធិប្បាយណាប្រម៉ែប្រមូលខ្លឹមសារសេចក្តីនឹងឲ្យសមល្មមទៅនឹងមាត្រនៃគាថានេះណាក៏ប៉ុន្តែយើងមកមើលប្រយោគមិញថាយៈថានឹងវាមាន2ណាហើយដល់ឲ្យមកអេវាងនេះមានតែ1ទេហើយដល់ប្រែខ្ញុំកណាខ្ញុំបាទថែមក1ទៀតដើម្បីឲ្យវាគ្រប់2អញ្ចឹងការថែមរបៀបនេះតាមដំណើរនៃប្រយោគណាលោកហៅថាមេនដាក់ចូលតាមតរិកកតិណាគឺជាដំណើរដែលបំភ្លឺក្នុងចន្លោះដោយដែលប្រពែនឹងហៅកូនកាលណាតែប្រយោគខាងដើមមានយថា2ហើយខាងចុងនេះមានតែ1ទេចឹងទៅពេលដែលប្រែយើងត្រូវថែមចូលមកឲ្យបាន2ដូចគ្នាការថែមមកហ្នឹងវាមានលក្ខណៈដូចជាប្រពែហៅកូនចឹងលោកហៅថាមេនដាក់ចូលតាមតរិកកតិនឹងឧទាហរណ៍1ឥឡូវយើងទៅមើលឧទាហរណ៍1ទៀតណានេះនៅក្នុងធម្មបទភាគ2ទំព័រ112ណាចឹងយើងមើលនេះឧទាហរណ៍ដែលបានលើកឡើងមកនេះថាអមតៈសបតិងអមតੰបតិងអមតៈសអធិកមុបាយោតិវត្តੰហោតិណាចឹងនេះបទដែលពាក់ព័ន្ធជាមួយនឹងគាថាអានេះជាបទដែលលោកអ
ថាបាយណាដែលលោកពញ្ញុលហើយវត្តតាំងហៅតៃនេះក៏តាំងនៅខាងចុងវិញកាលណាតាំងនៅខាងចុងគឺអធិបាយដោយច្រើនអធិបាយបាទឬក៏អធិបាយបាទនៃគាថាប៉ុណ្ណឹងអញ្ចឹងប្រែទៅថាបតិយ៉ាងរីផ្លូវអមតៈសៈនៃសេចក្តីមិនស្លាប់អមតាំងបតិយ៉ាងឈ្មោះអមតាំងបតិយ៉ាងអមតាំងបតិយ៉ាងរីផ្លូវនៃសេចក្តីមិនស្លាប់ទីទាំងវចនាំងរីពាក្យនេះ អមតៈសៈអធិកមុបាយោអិតិថាដូច្នេះវុតតាំងហោតិជាពាក្យដែលលោកបោលហើយអមតៈសៈអធិកមុបាយោរីឧបាយជាគ្រឿងសម្រាប់បាននៅអមតៈដូច្នេះត្រង់បទអធិបាយទាំងអម្បាលនេះជាសេចក្តីជាខ្លឹមសារពន្យាយពន្យល់មកលើបទទាំងអម្បាលនេះណាឆានឹងឧទាហរណ៍ ទី2ឥឡូវយើងទៅមើលឧទាហរណ៍មួយទៀតនេះយកចេញពីធម្មបទភាគ8 9 ទំព័រ 111ណាហើយនេះជាប្រភេទគាថាហើយយើងក៏លេខមកបន្តបន្តនោះយើងឃើញបទថាអិទ្ធិយ៉ាងវត្តាំងហោតិណាហើយវាតាំងនៅខាងដើមនៃបទអធិប្បាយណាបើតាំងនៅខាងដើមអញ្ចឹងបទអធិប្បាយនេះគឺលោកអធិប្បាយទៅលើប្រភេទគាថានឹងទាំងមូលតែម្ដងណាអធិប្បាយ លំនាំសេចក្តីទម្រង់សេចក្តីនឹងសំស្របទៅនឹងនាមទៅនឹងខ្លឹមសាររបស់គាថានោះហើយខាងដើមនោះក៏មានបញ្យលអញ្ចឹងដែរបញ្យលមកបទ២បទអញ្ចឹងទៅណាហើយដល់បទបន្តបន្តមកទៀតគឺលោកធ្វើជារូបជាខ្លឹមសារសេចក្តីនឹងឲ្យទៅតាមលំអានគាថានោះតែម្ដងអញ្ចឹងយើងអានប្រយោគនឹងសិនទៅថាអិតិទាំងវុតតាំងហោតិយៈថាវសិកាហិយោ ปปภิตะปปภานิปุณณติวะเสปุราณภูตานิมุญจะเตวันดะตาวิสัยเจเตเอวังตมหิปิเรียเกียเตโยโตเสวุปปมุญเจถาติซึ่งอยู่แปลว่าอิเตียงอัทธรูปังอริอัทธรูปนี้ยะทาละวุปปมุญเจถะอิเตถาโดยฉะนั้นวุตตังหาวติ ជារូបដែលលោកពោលហើយអញ្ចឹងបញ្យោគយៈតៈទៀតហើយនេះយៈថាហើយនេះនឹងអីវ៉ាងហើយតាមច្បាប់នឹងគឺយើងត្រូវប្រែរូបប៉ុន្តែខ្ញុំគណៈខ្ញុំបានប្រែរាយទៅចុះដើម្បីឲ្យសេចក្តីនឹងវាលាតសន្ធឹងល្អណាអញ្ចឹងប្រែថាវាសិកាហរិផ្កាមលិមុញ្ចតិតែងជំរុះចោលហើយយ៉ោបបហិតៈបបហានិ នៅផ្កាទាំងឡាយដែលរីកហើយក្នុងថ្ងៃម្សិលមិញបុរាណៈភូតានិជាផ្កាដែលចាស់ពុណតិវសេក្នុងថ្ងៃស្អែកវិស័យចេតិតែងរុះរយវណ្ដតោចាសំដងឬក៏តោយៈថាយ៉ាងណាតំហេបិរីអ្នកទាំងឡាយដែរវបមុញចេថាគបបីជំរុះចោល តោសេនៅតោទាំងឡាយរាគាតយោមានរាគៈជាដើមអេវង្គកយ៉ាងនោះដែរអញ្ចឹងនេះជាឧទាហរណ៍ទី3ហើយការសិក្សានៅអត្ថកថាពិសេសផ្នែកកត្រង់ចំណុចទី3ណាដែលខ្ញុំគណៈខ្ញុំបានទាញយកឧទាហរណ៍មកនេះគឺវាមានប្រមាណប៉ុណ្ណេះឥឡូវយើងទៅមើលខ្លឹមសារវាឡើងវិញណាថាអត្ថកថាពិសេសនេះគឺ ផ្នែកកនឹងដែលសំខាន់គួរសិក្សាមាន3ចំណុចណាចំណុចទី1នឹងជាប្រភេទនៃបាទតាំងនៅក្រោយបាទកែប្រភេទទី2នឹងគឺបាទនាមនេះហើយដែលមានគ្រឿងចំណាំថាអិទ្ធិយ៉ាងអេតាំងនាមយ៉ាងអធិវេជនាំងនេះតាំងនៅខាងក្រោយនៃបាទតាំងហើយនឹងបាទកែហើយដល់ចំណុចទី3នេះគឺមានបាទជាគ្រឿងចំណាំថាវុតតាំងហោតិនេះតាំងនៅខាងដើមបាទអធិបាយណាហើយចំពោះ ឥទ្ធិយ៉ាងកាលណាតែប្រែយើងយកសត្វរូបាងអធិរូបាងឬក៏វេជនាណាអធិរូបាងសត្វរូបាងនឹងវាជារូបជារូបជាខ្លឹមសារជារៀងជាសន្តានៃបាទអធិបាយនេះហើយបាទអធិបាយនឹងគឺអធិបាយទៅតាមទំហំប្រភេទគាថានឹងមានគាថាឲ្យវាស្របខ្លឹមសារគ្នានឹងឯងអញ្ចឹងហើយបានយើងហៅថាជាសត្វរូបឬក៏អធិរូបនឹងហើយវាមានគ្រឿងចំណាំទាំង អំបាលនេះតាំងនៅខាងដើមណាហើយចំពោះវត្តតាំងហោតិគឺយើងប្រែជាទម្រង់វិកតិកតាទៅហើយឧទាហរណ៍យ៉ាងណាយ៉ាងណានោះខ្ញុំគណៈខ្ញុំបាទបានអធិប្បាយហើយនឹងប្រែនឹងរួចមកហើយណាអញ្ចឹងការសិក្សា
អត្ថកថាពិសេសផ្នែកកត្រង់ចំណុចទី 3 នេះមានប្រមាណប៉ុណ្ណេះចាំមិនចប់នេះខ្ញុំគណៈខ្ញុំបាទសូមនមស្ការលាសូមជម្រាបលានិងអរគុណច្រើន